អរគុណសុធាដែលបានភ្ជាប់វេទិកាគូកប់កំណាព្យខ្មែរអស់កូនខេមរាខិតខំថែកំណាព្យគេម៉ែពុកយាយតាខំគ្មានសំចៃថែឲ្យគង់ក្រែងជួបល្ងិតល្ងងដល់ខេមរាឈប់ឲ្យជួបទៀតរឿងទុក្ខាពុកម៉ែយាយតាញញឹមដាស់ញញឹមព្រោះបានឃើញទំពាំងចេះបិទចេះបាំងស្រស់វលៈកំណាព្យច្រើនបែបខ្មែរបានឆ្លាក់សន្សំថ្នមថ្នាក់ខ្មែរលែងភ្លេចខ្មែរហើយជួយថែជួយលើកស្ទួយម្នាក់មួយម្នាក់មួយកូនកុំកិច្ចខំថែហើយឆ្នៃខំរំលេចយើងខំស្ពាយវិចក្រែងបងបាត់ខំថែខំឆ្នៃខំផ្សព្វផ្សាយពន្យល់អធិប្បាយការផោផង់មានជាង60សូមជួយស្រង់ពូនជ្រុំតម្រង់ឲ្យល្បីសាយកុលបុត្រខ្មែរអើយភ្ញាក់ខ្លួនឡើងស្ទួយខ្មែរខ្ពស់ថ្កើងជួបសប្បាយឈប់មើលរំលងខ្ពស់ហួសឆ្ងាយឈប់អធិប្បាយថាខ្មែរអន់កាបខ្មែរល្បីណាស់ក្នុងលោកាសូមជាតិខេមរាឈប់ចិនឆ្អន់ជាតិគេស្ទុះស្ទាខំបន់ស្រន់រៀនឲ្យបានមុនកំណាព្យខ្មែរកំណាព្យខ្មែរយើងមានប្រយោជន៍វែងឆ្ងាយច្រើនយោជន៍ឃើញហោហែអាចអានអាចស្មូតច្រើនបទដែរអាចច្រៀងឲ្យខ្មែរដេកលក់បានកំណាព្យមានជួនរំដំក្រៃជាគេនិស័យតសន្តានដូនតាមានញាណខ្ពស់គ្រប់ប្រាណខំទុកគេបានដល់សពថ្ងៃទឹកភ្នែកដូនតាស្រក់ផ្ដាំថាអស់កូនខេមរាសូមលោកលីខំប្រឹងបន្តឆ្នៃលោកលីជ្រកជ្រៀតកំបីភ្លេចវប្បធម៌ហើយអស់កូនខ្មែរទាំងឡាយអើយឈប់ធ្វើប្រងើយត្រូវបន្តស្រឡាញ់ជីករឹសខឿនវប្បធម៌ខ្មែរយើងឲ្យល្អដូចដូនតាកូនអើយសូមឈប់ចម្លងគេមិនថ្លៃថ្នូរទេដល់ខេមរាខ្វះអ្វីជាតិយើងគេដូនតាភាពស្រស់ហឺហាត្រូវខ្នាតខ្មែរបើកូនចម្លងគេទាំងដុលគេនឹងតាំងយល់ថាយើងប្រែជាតិយើងអស់ឈ្មោះថាពូកែដែលធ្លាប់ល្បីដែរកាលអង្គរឆ្នេះចាប់ពីពេលនេះទៅមុខកូនត្រូវវេលុកផ្សាយបន្តខំតែងខំរៀនការបវរយកឲ្យខ្មែរល្អផុតអស់ភ័យនិពន្ធដោយយីឆេងអ៊ូហៅពេង